បាទសួស្តីអ្នកនរគ្នាជួបគ្នាសារជាថ្មីម្ដងទៀតបាទគ្លីបវីដេអូនេះគឺខ្ញុំធ្វើការចែករំលែកបាទពាក់ព័ន្ធជាមួយនឹងកម្មវិធីបង្កើតគំនូរជីវចលនៅក្នុងទូរស័ព្ទដៃបាទអញ្ចឹងកម្មវិធីនេះគឺពីមនីជ្រួលមែនតើគឺវាមានស្រាប់នៅក្នុងយើងអាចបង្កើតគំរឿងបង្កើតរឿងគំនូរជីវចលបាននៅក្នុងទូរស័ព្ទដៃគឺលក្ខណៈថាគេរៀបហើយអស់ហើយយើងគ្រាន់តែយកមកប្រើប្រាស់តែប៉ុណ្ណោះឯងបាទអញ្ចឹងកម្មវិធីមួយនេះប្រហែលជាបងប្អូនមួយចំនួនគាត់ទីដឹងហើយបាទប្រហែលជាស្គាល់ហើយបាទគឺកម្មវិធី Blue Dragon នេះនេះ Blue Dragon អញ្ចឹងដោយពីមុនខ្ញុំបានធ្វើម្ដងដែរបាទឥឡូវវាចេញ version ថ្មីវា update ថ្មីអញ្ចឹងវាមានការផ្លាស់ប្ដូរពីមុនបន្តិចបាទវាផ្លាស់ប្ដូរពីមុនបន្តិចហើយប្រភេទទូរស័ព្ទដែលប្រើគឺប្រភេទ Android បាទបើប្រភេទiOS ខ្ញុំមិនដឹងដែរព្រោះអត់ទាន់បានសាកល្បងមើលណាព្រោះអត់ទាន់មានវីដេអូទូរស័ព្ទប្រភេទ iOS ឬមើល iPhone ណាអត់ទាន់បានសាកមើលអញ្ចឹងអានេះធ្វើបានសម្រាប់ពួក Android ទេបាទអញ្ចឹងអ្នកនរគ្នាដែលមិនទាន់ធ្លាប់ប្រើអ្នកនរគ្នាគាត់តែ down ចេញពីនេះមកបាទនេះចេញពី Play Store យើងមកបាទ Play Store មកហើយវាយពាក្យថា Blue Dragon នេះមកនេះវាយពាក្យនេះអ្នកនរគ្នាបាទចាំតិចនេះវាយជា Blue Dragon នេះមកបាទហើយយើង search វាមកហើយយើងបឡើងវាទៅនេះរូបភាពវាគឺរូបកាមេរ៉ាជាងហ្នឹងណាបាទហើយវាយហើយយើងជិះវា open មកអញ្ចឹងនៅពេលដែលចូលមកភ្លាមគឺវារៀងបែបនេះបាទរៀងបែបនេះអញ្ចឹងវាការ update ថ្មីគឺសម្រាប់អ្នកដែលប្រើចាស់គឺនេះអាចរៀងពិបាកបន្តិចឥឡូវនេះគឺជារៀងលក្ខណៈ update ថ្មីបាទអញ្ចឹងមុននឹងធ្វើចាប់ផ្ដើមបង្កើតសាច់រឿងអញ្ចឹងអ្នកនរគ្នាត្រូវតែបង្កើតតួអង្គសិនអញ្ចឹងយើងធ្វើតួអង្គសិនតួអង្គវាមានតួស្រីតួប្រុសចាស់អីហ្នឹងបាទយើងអាចរើសបានបើការបង្កើតតួអង្គអ្នកនរគ្នានេះចាក់កដាលនេះមកនេះរូបដាល់នេះមកចិច្ចបាច់នេះមកបាទអានេះជារូបតួអង្គដែលគេមានស្រាប់ក្នុងគេបង្កើតស្រាប់អញ្ចឹងណាបាទហើយចង់បង្កើតរូបភាពថ្មីអស់គ្នាចិច្ចក្រែងពី grade នេះមកនេះហ្នឹងហើយបាទបន្ទាប់ពី grade ទាំងហើយអ្នកអស់គ្នាអានេះរូបបង្ហាញឲ្យយើងបាទនេះមានស្រាប់អញ្ចឹងអ្នកអស់គ្នាមើលកន្លែងនេះអញ្ចឹងអ្នកអស់គ្នារើសទៅថាតើយើងគួរតែពីទីមួយនេះគឺចង់ន័យថាតើរើសស្រីឬប្រុសបាទរើសស្រីឬប្រុសអញ្ចឹងយើងរើសប្រុសយើងចិច្ចប្រុសយីមកបាទនេះចិច្ចនឹងប្រុសតែបើរើសស្រីយើងចិច្ចស្រីយីមកចិច្ចនឹងស្រីឃើញទេនេះចិច្ចនឹងស្រីហ្នឹងហើយអញ្ចឹងបើចង់បន្តទៀតបើឥឡូវយើងថាបកកើតមនុស្សស្រីចុះអូខេបន្តមកទៀតគឺអ្នកអស់គ្នានេះចិច្ចត្រង់រូបក្បាលនេះបាទក្បាលនេះគឺក្បាលសម្រាប់ធ្វើអីក្បាលហ្នឹងគឺសម្រាប់ការធ្វើសក់បាទតាក់ទងជាមួយនឹងសក់នេះចង់បានមុខសក់អីចឹងបាទពីដោនមកឲ្យមកបាទសក់ខ្លះគេត្រូវការចូលលុយបានសក់ដូចយ៉ាងនេះចឹងវាចេញរុកត្រកចឹងមានន័យថាតើយើងដាក់លុយបានណាអញ្ចឹងវាមាន free ច្រើនអាចទៅទៅអ្នកពីអ្នកណាដែលអត់មានកត្រកយើងយកមកប្រើការបានមួយតាក់ទងមួយសក់បាទតាក់ទងមួយរូបមាត់នេះសម្រាប់មនុស្សប្រុសបាទនេះបើសិនយើងស្រីយើងមិនបាច់ធ្វើទេណាបើមនុស្សស្រីយើងមិនបាច់ធ្វើវាទេបាទឥឡូវមួយទៀតតើតោងភ្នែកបាទភ្នែក
មេភ្នែកចង់បានភ្នែកមានតបកភ្នែកមានចៅមានអីណាអ្នកអរគុណអាចរើសបានមានអីមានច្រើនអញ្ចឹងមកបាទនៅពេលដែលរើសហើយយើងគាត់ដាក់បកក្រោយហ្នឹងហើយគាត់ថារើសចេញមកស្បែកជើងអីហ្នឹងរើសហើយអស់ហើយបាទគាត់ថាប៉ុណ្្នឹងគឺរឹករាល់ឲ្យយើងគាត់ថាបកក្រោយមកគឺវាជាប់ដរិចហ្មងបាទគាត់ថាបកក្រោយគឺវាជាប់ដរិចហ្មងនេះជាប់ឲ្យយើងធ្វើមិញអីនេះហើយឈ្មោះតទៅនឹងឈ្មោះអ្នកនរគ្នាអាចដាក់បានដែរសម្រាប់ចំណាំនៅពេលដែលយើងបកកើតតួណាអ្នកនរគ្នាអាចដូរឈ្មោះបានគឺគាត់ថាចេះកន្លែងត្រី3មកបាទហើយយើងពាក្យថារៀងណាមនេះពាក្យថារៀងណាមអ្នករៀងណាម feature ណាអ្នកនរគ្នាអាចបកកើតឈ្មោះស្អីក៏បានដែរបាទអូខេអើយឥឡូវបកកើតតួរួចហើយណាយើងបកកើតតួរួចហើយអញ្ចឹងយើងមកធ្វើកើតសាច់រឿងនេះអ្នកនរគ្នាចេះកន្លែងនេះវិញមកនេះកន្លែងនេះរូបកាមេរ៉ាហ្នឹងបាទសាច់រឿងអ្នកនរគ្នាអាចរើសក្នុងហ្នឹងក៏បាននេះបើគេមានស្រាប់បាទរឿងក្នុងនេះយើងក៏អាចលុបបានដែរនេះវាចង់បើថាត្រូវការហ្នឹងអ្នកនរគ្នាអាចចិច្ចនឹងមកហើយយើងពេកចិច្ចកន្លែងត្រេកបែយើងអាចពាក្យថាចង់លុបក៏បានឬមួយក៏ចង់ធ្វើបន្តក៏បានដែរអញ្ចឹងវាចង់បង្កើតរឿងថ្មីអ្នកនរគ្នាចិច្ចកន្លែង credit ដែរហ្នឹងមក credit credit new upload ហ្នឹងមកបាទចិច្ច stop បាទបាទឥឡូវវាចាញ់ខ្មៅទាំងអស់ហើយបាទបន្ទាប់ពីចាញ់ខ្មៅរួចហើយអ្នកអរគ្នាគ្រាន់តែបាទអ្នកអរគ្នាគ្រាន់តែនេះមុនដំបងអ្នកការដំបងអ្នកអរគ្នារើសទីតាំងសិនណាទីតាំងអ្នកអរគ្នាចែកកន្លែងអាទី1សិនមកបន្ទាប់មកទី1បាទបន្ទាប់មកយើងចែកកន្លែងពាក screen នេះមក screen បាទ screen នេះគឺមានន័យថាយើងរើសទីតាំងណាទីតាំងវាមានការចំណាយលុយហើយនឹងអត់ចំណាយលុយណាបើអត់មានចំណាយលុយអ្នកនរគ្នាមើលតាគ្រូកន្ត្រក់នឹងចំណាយលុយហើយបើបើមិនចង់ចំណាយលុយទេអ្នកនរគ្នាមើលតាកន្លែងសញ្ញារូប download ទៅគឺបានហើយបាទឥឡូវអានេះអត់មានទេខ្ញុំ download រួចហើយអា print មានន័យថារូបសញ្ញា download ទៀតតនេះនេះនេះអាចចេញចេះអាណានឹងយកអានេះយកមកប្រើការបានណាឥឡូវខ្ញុំឧទាហរណ៍នេះចុះនេះចែកនេះមួយមកបាទឥឡូវនិយាយរកបានទីតាំងមួយហើយបាទអញ្ចឹងបន្តមកទៀតយើងដាក់តួអង្គមិនមានចែកកន្លែងក្រហមនេះមកនេះកន្លែង character នេះមកចែកនឹងបាច់នឹងមកបាទអញ្ចឹងអ្នកនរគ្នារើសមកតួបាទអានេះតួធ្វើមិនមុខរៀងយ៉ាងបន្តិចបាទនេះឲ្យវាអង្គុយយ៉ាងមកហើយអ្នកនរគ្នាចង់ឲ្យវាឈរក៏បានដែរនេះចែកកន្លែង F City នេះមកនេះហើយចង់ឲ្យវាឈរឆ្វេងឈរស្ដាំវាណាអ្នកឈរអីនេះបានចង់ឲ្យវាធូរដល់ណាឲ្យវាអង្គុយអញ្ចឹងណោះបាទហើយបន្តមកទៀតគឺកន្លែង charity មួយទៀតគឺមានន័យថារកតួមួយទៀតណាតួមួយទៀតអ្នកនរគ្នាចាប់មកតួមួយទៀតមកបាទតួប្រុសមកបាទនេះបាទអង្គុយអញ្ចឹងដំបូងឡើយអ្នកនរគ្នាគិតថាទៅតួប្រុសវាទៅឲ្យវាឈរពីចម្ងាយហ្នឹងមកបាទឃើញណាឈរពីចម្ងាយហ្នឹងមកជួបគ្នាដំបូងបាទតោះបន្តមកទៀតគឺដំណាក់កាលធ្វើឲ្យវានិយាយបាទនិយាយចេញអាកន្លែងបន្តមកទៀតមកនេះនេះកន្លែងរូបឆានឹងមកបាទតោះឆានឹងមកបាទកន្លែងនិយាយឥឡូវយើងចេញក្រហមអាក្រហមនេះមួយទៀតអាក្រហមចង់និយាយថាចង់ឲ្យអ្នកណាគេនិយាយមុនអញ្ចឹងតួអង្គមិញខ្ញុំបានប្រាប់ឲ្យតើតើមួយឈ្មោះអញ្ចឹងអ្នកអរគ្នាត្រូវចាំឈ្មោះហើយនឹងរូបតួអង្គណាបាទអញ្ចឹងចង់ឲ្យអ្នកខាងនេះជានិយាយមុនអ្នកខាងនេះមុនអ្នកដែលឈ្មោះថា Helen ហ្នឹងបាទនេះអ្នកនរគ្នាក្នុងការដាក់អសរឲ្យវានិយាយតាមអសរគឺវានិយាយបានថា
ភាសាអង់គ្លេសណាបាទភាសាអង់គ្លេសតែឥឡូវឧទាហរណ៍ខ្ញុំសរសេរបាទអើចេះពាក្យថា hello ហ្នឹងមកបាទអញ្ចឹងវាស្គាល់បានតាមតាមភាសាអង់គ្លេសទេអញ្ចឹងដាក់ភាសាខ្មែរគឺវាអត់ស្គាល់ទេណាបាទណាបាទយើងសរសេរប៉ុណ្ណឹងហើយធ្វើម៉េចបានទៅដល់ទៀតយើងគាត់តែចិច្ចចំទៅលើវានោះបានហើយនេះណែគាត់ចិច្ចចំទេមកបានហើយបាទអឺឈប់ឈប់ចាំតិចតិចបាទចិច្ចចំទៅវាមកគឺវារៀងឲ្យវាធម្មតាទេមកបាទអញ្ចឹងខ្ញុំមើលឲ្យវានិយាយ Hello នេះគេណា Hello វានិយាយតាមអសនឹងឯងអញ្ចឹងបើយើងចេះភាសាចាស់ហើយវានិយាយជាភាសាយើងដាក់ឲ្យច្រើនស្រេចាំមកវាអានតាមភាសានឹងឯងបាទបន្តបើយើងគិតថាឥឡូវអត់ចង់វានិយាយភាសាយើងចង់ដាក់ភាសាខ្មែរអញ្ចឹងយើងត្រូវការបញ្ចូលតម្លៃខ្លួនយើងទៅក៏បានដែរបាទអ្នកអរគុណចេះអាកន្លែងពលាមនេះមកបាទហើយយើងចេះអាក្តារទៅយើងអាចនិយាយបញ្ចូលសម្លេងបានថាឲ្យវាធ្វើម៉េចធ្វើម៉េចហ្នឹងណាបាទអញ្ចឹងអាត្រង់ចំណុចនេះគឺងាយស្រួលដល់អ្នកអរគុណហើយបាទហើយត្រង់ចំណុចនេះមួយទៀតគឺកន្លែងអ្នកត្រូលនេះគឺមានន័យថាគឺជាប្រភេទការបញ្ចេញអារម្មណ៍របស់តួអង្គដូចពីអង់គ្លេសគេមានន័យថាខឹងណាខឹងអញ្ចឹងនៅពេលដែលវានិយាយអីមួយទៅតោងមួយខឹងគឺវាធ្វើកាយវិការខឹងឲ្យយើងបាទអាហ្នឹងគេថាលក្ខណៈអារម្មណ៍របស់បុគ្គតួអង្គនេះតួអង្គមានច្រើនណាណាបាទតោះមួយទៀតគឺដាក់ឲ្យតួអង្គមួយទៀតនិយាយទៀតតួប្រុសអញ្ចឹងអ្នកអរគុណចេញកន្លែងនិយាយមួយទៀតមកបាទចេញខនេះហើយហើយចេញលើខនហើយចេញឲ្យតួឲ្យតួប្រុសនិយាយនេះនេះតួប្រុសនិយាយម្ដងនេះនិយាយចឹងហើយយើងធ្វើដូចគ្នាចឹងមកដូចគ្នាចឹងណាបើចង់សេទៅជាមួយយើងសេហើយវាអានតាមអក្សរហ្នឹងហ្នឹងណាហើយចេញចំចេញចំលើហ្នឹងមកគឺវាឡើងចឹងហើយជាមួយវានិយាយតាមអក្សរ GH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 G
ត្រូវគឺវាអានតាមត្រូវហ្នឹងឯងគឺវាត្រូវណាបាទហើយចង់ចូលសំឡេងយើងចែកសំឡេងទាញចឹងមកហ្នឹងបើវារៀងចេះអ្នកអរគុណគាត់ទាញចេះមកគឺបាទនិយាយទៅតាមហ្នឹងឯងបាទអូខេអឺហ្នឹងហើយនៅមានមុខងារច្រើនណាស់ទៀតអ្នកអរគុណអាចធ្វើតេស្តទៅណាបាទអញ្ចឹងរបៀបសេវអ្នកអរគុណគាត់ឲ្យចែកចំកន្លែងនេះមកនេះចែកចំកន្លែងបកខាងលើហើយចែកពាក្យហ្នឹងមកគឺវាសេវវីដេអូនឹងទុកបាទទុកហើយអូខេអរការបង្ហាញរបស់ខ្ញុំសូមចប់តែប៉ុណ្ណឹងឯងបាទសង្ឃឹមថាអ្នកអរគុណនឹងយល់ហើយវាពីមីសួរដល់អ្នកអរគុណបាទអរគុណសម្រាប់ការតាមដានបាទជួបគ្នានៅវីដេអូក្រោយទៀត